ឯដំអូដំស្នៃឯកហ៊ុនម៉ាណែតនិងលោកជំទាវឧបត្ថម្ភស្បៀងអាហារនិងថវិកាដល់អតីតយុទ្ធជនមានជីវភាពខ្វះខាតកំពុងរស់នៅលើដីសម្បត្តិសង្គមកិច្ច TNM ទូរទស្សន៍អនឡាញដំបូងគេនៅកម្ពុជាអូដំស្នៃតូសំសុនប្រធានសមាគមអតីតយុទ្ធជនកម្ពុជាខេត្តកំពង់ធំនិងសហការីនាំយកអំណោយឯកឧត្តមអូដំស្នៃឯកហ៊ុនម៉ាណែតអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទមេបញ្ជាការកងតបជើងគោកនិងលោកជំទាវពេជ្រច័ន្ទមនីទៅឧបត្ថម្ភជូនក្រុមគូសាអតីតយុទ្ធជនដែលមានជីវភាពលំបាកខ្វះខាតចំនួន15គូសារស់នៅលើដីសម្បត្តិ សង្គមការថាត់នៅភូមិដងក្តាឃុំក្រយាស្រុកសន្ទុកខេត្តកំពង់ធំនៅព្រឹកថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2022អូដំស្នៃតូសំសុនបានឲ្យដឹងពីគុណបំណាច់វីរភាពដ៏ក្លាហានរបស់បងប្អូនអតីតយុទ្ធជនដែលបានលះបង់សាច់ស្រស់ឈាមស្រស់រហូតធ្លាក់ខ្លួនពិការនិងពលីជីវិតក្នុងការចូលរួមចំណែកទប់ស្កាត់ការវិលត្រឡប់មកវិញនៃរបបប្រល័យពូជសាសន៍ប៉ុលពតអនុវត្តនៅនយោបាយឈ្នះឈ្នះរបស់សម្តេចតេជោហ៊ុនសែន ក្នុងការបញ្ចប់សង្គ្រាមនិងបង្រួបបង្រួមជាតិធ្វើឲ្យប្រទេសជាតិយើងមានសុខសន្តិភាពពេញលេញនិងមានការអភិវឌ្ឍរីកចម្រើនដោយសព្វថ្ងៃនេះនឹងបានផ្ដើមផ្ញើដល់បងប្អូនអតីតយុទ្ធជនដែលរស់នៅលើដីសម្បត្តិសង្គមកិច្ចដែលជាអំណោយសម្ដេចតេជោហ៊ុនសែនតាមរយៈឯកឧត្តមទេសរដ្ឋមន្ត្រីនាយឧត្តមសេនីយ៍គុនគីមដែលក្នុងមួយគ្រួសារទទួលបានដីសម្បត្តិសង្គមកិច្ច1ហិកតាកន្លះនិងផ្ទះ1ខ្នងសូមឲ្យបងប្អូនខិតខំ
ក្រសួងអតីតយុទ្ធជនបានថ្លែងអំណរគុណសម្តេចតេជោហ៊ុនសែននិងសម្តេចកតេប្រពន្ធដិតព្រមទាំងឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតនិងលោកជំទាវរួមនឹងក្រុមការងារគណៈកម្មាធិការសមាគមអតីតយុទ្ធជនកម្ពុជាខេត្តកំពង់ធំដែលតែងតែយកចិត្តទុកដាក់ជួយដោះស្រាយរាល់ទុក្ខលំបាកខ្វះខាតរបស់បងប្អូនអតីតយុទ្ធជននៅគ្រប់ពេលវេលានិងគ្រប់ទីកន្លែងនៅក្នុងខេត្តកំពង់ធំទាំងមូល ទឹកត្រឡាចហ្វ្រេស៊ីឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្ត Freshy Winter Melon refreshingly cools